ការសុបិននិងការផ្សងសំណាងតាមការសុបិនភាគ10សុបិនឃើញបំពង់ភ្លើងឬកាំជ្រួចដែលដុតលម្អក្នុងពិធីបុណ្យផ្សេងផ្សេងទាយថានឹងជាសុបិនល្អខុសពីសុបិនថាភ្លើងឆេះនិងសុបិនថាកាំជ្រួចផ្កាដែលដុតនោះជាផ្កាចម្រុះពណ៌ដ៏ល្អហើយបាញ់ពស់ឡើងទៅលើទាយថានឹងបានទទួលលាភសំណាងខាងគេឈ្មោះបើជាអ្នកសម្ដែងនឹងបានល្បីឈ្មោះកាន់តែខ្លាំងឡើងលេខផ្សងសំណាងគឺ41 49 44 144 449 និង 448សុបិនឃើញខ្យងប្រភេទខ្យងម្យ៉ាងដែលមនុស្សសម័យបុរាណប្រើជាលុយសម្រាប់ទិញលក់ឬខ្យងពីអៀទាយថានឹងបានលៀបសំណាងឬលៀបពីការផ្សងសំណាងបើអ្នកធំនឹងបានទទួលកាដូឬរង្វាន់ដ៏មានតម្លៃលេខផ្សងសំណាងគឺ95 98 595 698 និង 699ស្រីប្រុសណាសុបិនឃើញឆ្លើងតាមទៀងរាងកាយឬធ្វើឲ្យខ្លួនភ័យយំឲ្យគេមកជួយក្នុងសុបិនទាយថាបើនៅលីវនឹងបានជួបគូក្រងបើមានគ្រួសារហើយនឹងទទួលបានលាភសំណាងពីមិត្តភ័ក្តិភេទខុសគ្នាលេខសំណាងគឺ50 28 855 875 និង 568ស្រីប្រុសណាសុបិនថាបានចាប់ត្រីទាយថានឹងបានលៀបឬបានរបស់របរទាំងទួនាទីការងារកាន់តែល្អឡើងលេខផ្សងសំណាងគឺ88 78 287 888 និង 808សុបិនថាដំបូកដុះនៅក្នុងផ្ទះឬសុបិនឃើញកំពូលដំបូកខ្ពស់ធំទាយថានឹងបានទទួលឡើងតំណែងតួនាទីការងារឬលុយកាក់និងល្អឡើងថែមទៀតផងលេខផ្សងសំណាងគឺ89 86 289 889 និង 887ស្រីប្រុសណាសុបិនឃើញប្រាសាទឬបានចូលទៅអង្គុយនៅក្នុងប្រាសាទរបស់ព្រះចៅផែនដីទាយថានឹងមានអំណាចវាសនាខ្ពស់ឡើងអ្នកធំនឹងជួយឧបត្ថម្ភជ្រោមជ្រែងលេខផ្សងសំណាងគឺ91 97 697 191 និង 297ស្រីប្រុសណាសុបិនឃើញកំភ្លើងឬបានបាញ់គួរឲ្យខ្លាចស្រីវស្រាបទាយថាបើស្រីនឹងបានជួបគូប្រចាំជីវិតបើប្រុសនឹងមានវាសនាល្អឡើងលេខផ្សងសំណាងគឺ81 08 188 108 និង 883ស្រីប្រុសណាសុបិនថាបានចូលទៅដើរលេងក្នុងព្រៃភ្នំច្រឡងដងអូតែម្នាក់ឯងគួរឲ្យភ័យខ្លាចទាយថានឹងមានផ្លាស់ប្ដូរតួនាទីការងារឬកន្លែងរស់នៅលេខផ្សងសំណាងគឺ43 46 53 434 535 និង 537ស្រីប្រុសណាសុបិនឃើញថាបានតោងឡើងភ្នំទៅទីខ្ពស់ទីថានឹងអស់គ្រោះបើឈឺនឹងបានជារស់នៅបានសុខសប្បាយបើសុបិនថាធ្លាក់ពីលើភ្នំទាយថាអ្វីៗដែលកើតទុកឬធ្វើទុកនឹងដួលរលំ
លេខផ្សងសំណាងគឺ79 69 297 196 និង996ស្រីប្រុសណាសុបិនឃើញបំពង់ភ្លើងមានផ្សែងហើយឡើងទាយថានឹងបានទទួលដំណឹងពីញាតិមិត្តដែលរស់នៅឆ្ងាយឬមិត្តគូកននឹងនាំដំណឹងល្អមកប្រាប់លេខផ្សងសំណាងគឺលេខ10 18 08 818និង089ស្រីប្រុសណាសុបិនថាបានសង់ផ្ទះឬដាំដើមឈើទាយថាការដែលគិតទុកឬការធ្វើទុកនឹងបានទទួលផលយ៉ាងគាប់ប្រសើរឬនឹងបានទទួលលាភសំណាងពីការផ្សងសំណាងលេខផ្សងសំណាងគឺ79 91 179 918 និង976ស្រីប្រុសណាសុបិនថាបានប្រឡែងសត្វស្លាបប្រឡែងត្រីឬប្រឡែងសត្វចិញ្ចឹមនៅក្នុងផ្ទះឲ្យចេញទៅទាយថានឹងអស់គ្រោះឬនឹងបានទទួលលាភសំណាងលេខផ្សងសំណាងគឺ86 88 768 981 និង882ស្រីប្រុសណាសុបិនថាទាមាន់ហើរចូលមកក្នុងផ្ទះឬដេញចាប់ទាមាន់ទាយថានឹងបានទទួលដំណឹងពីញាតិដែលរស់នៅឆ្ងាយឬនឹងបានទទួលការជួយឧបត្ថម្ភពីមនុស្សផ្លែកមុខលេខផ្សងសំណាងគឺ89 08 788 809និង789សុបិនឃើញបាត់ជើងតូចឬនោមឬខ្លួនឯងបាននោមទាយថានឹងបានយសស័ក្តិក្នុងមុខតំណែងបន្ថែមឡើងលេខផ្សងសំណាងគឺ22 27 36 20 226និង336សុបិនឃើញប្រតិទិនឬបានទទួលប្រតិទិនឆ្នាំថ្មីពីនរណាម្នាក់ទាយថានឹងបានទទួលលាភសំណាងអណ្ដែតឬពីការផ្សងសំណាងប៉ុន្តែបើធ្វើចំនួនជួញដូរដែលកំពុងតែដំណើរការនោះនឹងបានមានការផ្លាស់ប្ដូរទៅក្នុងផ្លូវល្អថ្មីប្រសើរជាងមុនលេខផ្សងសំណាងលេខផ្សងសំណាងគឺឲ្យប្រកាន់យកឆ្នាំពុទ្ធសករាជនៃឆ្នាំក្នុងប្រតិទិនដែលសុបិនសុបិនឃើញឬសុបិនថាបានទទួលកន្សែងយ័ន្តដែលមានចុះមុនអាគមគាថាពីសមណព្រាហ្មណ៍ឬចាស់ទុំណាម្នាក់ទាយថានឹងអស់គ្រោះហើយនឹងមានលាភសំណាងលេខផ្សងសំណាងគឺ48 49 148 149និង489សុបិនឃើញទ្វារឬដើរកាត់ទ្វារចេញទៅកន្លែងភ្លឺធំទូលាយទាយថានឹងបានទទួលលាភសំណាងទាំងក្នុងទួលនីតិការងារនិងពីការផ្សងសំណាងបើសុបិនថាដើរកាត់ទ្វារចូលទៅរកកន្លែងងងឹតទាយថានឹងត្រូវបាត់បង់ទ្រព្យសម្បត្តិឬរបស់របរមានតម្លៃប៉ុន្តែក៏បានជួបលាភសំណាងនៅពេលក្រោយដែរលេខផ្សងសំណាងគឺ24 28 128 129និង248សុបិនឃើញគ្រឿងប្រដាប់ប្រដាមួយទឹកឬឈុតមួយទឹករបស់មនុស្សកង្កែបឬបានស្លៀកពាក់ចុះទៅមួយទឹកក្នុងទឹកទាយថានឹងបានឡើងតំណែងទួលនីតិក្នុងការងារដោយនឹកស្មានមិនដល់លេខផ្សងសំណាងគឺ
47 67 247 267 276ស្រីប្រុសណាសុបិនថាបានស្លៀកហុំពាត់ដោយក្រណាត់ឬសំពត់សទីថានឹងបាត់បង់របស់ជាទីស្រឡាញ់ឬមានគ្រោះបើសុបិនថាបានបោក្រណាត់សនឹងអស់គ្រោះឬផ្លាស់ប្ដូរជីវិតទៅក្នុងផ្លូវល្អបើសុបិនថាក្រណាត់សមានស្នាមខ្មៅអុចជាចំណុចជាចំណុចឬប្រឡាក់នឹងបានទទួលការអាប់អោនខាងទួនាទីការងារឬការក្តៅមួម៉ៅក្នុងចិត្តលេខផ្សងសំណាងគឺ0605 506 508និង089សុបិនថាបានស្លៀកពាក់ក្រណាត់ពណ៌ខ្មៅឬតែងឈុតពណ៌ខ្មៅទាយថាអស់គ្រោះញាតចាស់ទុំដែលឈឺក៏បានជាស្រាក់ស្រានបានសុខដ៏ហែលហើយលេខផ្សងសំណាងគឺ08 19 291 209 198សុបិនថាខ្លួនឯងបានទៅចូលរួមពិធីបុណ្យសពឬបានប៉ះពាល់សពឬបានឃើញសពកំពុងតែបូជាទាយថានឹងបានជួបលាភសំណាងខាងលុយកាក់និងការជួញដូរបានល្អឡើងលេខផ្សងសំណាងគឺ04 46 68 408 468និង448ស្រីប្រុសណាសុបិនថាបានកាត់សក់ខ្លួនឯងទាយថានឹងអស់គ្រោះអស់ទុក្ខបើសុបិនថាសក់ជ្រុះពីក្បាលជាកញ្ចុំកញ្ចុំទាយថានឹងបានទទួលការក្តៅក្រហាយពីអ្នកធំឬអ្នកដែលមានអាយុច្រើនជាងនៅក្នុងផ្ទះបើសុបិនថាបានទទួលសរសៃសក់ពីភេទខុសគ្នាទាយថានឹងបានទទួលការឧបត្ថម្ភពីភេទខុសគ្នាដែរលេខផ្សងសំណាងគឺ19 18 16 196 911 918សុបិនឃើញផ្លែឈើឬបានចាប់មកបរិភោគទាយថានឹងទទួលបានលាភសំណាងពីការជួញដូរឬកំរៃជើងសារឬលាភចរលេខផ្សងសំណាងគឺ70 71 761 770និង708ស្រីប្រុសណាដែលសុបិនថាស្បែកខ្លួនកើតកន្ទួលរមាស់ឬមានចំណុចអុចខ្មៅខ្មៅនៅលើស្បែកខ្លួនឯងទីថានឹងបានទទួលលាបសំណាងអណ្ដែតបន្តិចបន្តួចឬបានលាបសំណាងពីកំរៃជើងសាររត់ការផ្សេងផ្សេងលេខផ្សងសំណាងគឺ16 33 39 317 339និង365